បាទល្អកែងបាទអូបាទអ្នកគ្រប់គ្រងគាត់សំណពោថាបាទពេលប្រកាសលទ្ធផលហើយគាត់ចង់ឲ្យបាទម្ចាស់អាវមាសនឹងក្រងអាវមាសរបស់គាត់បន្តិចបាទជូនអ្នកគ្រប់គ្រងប្រដាល់គុនខ្មែរប៉ូលេ5គូអន្តរជាតិទី6ទឹកទី1 round 1បាទទឹកទី1 round 1បាទលោកវិបុលមង្គលក្រហមមង្គលខៀវឆាងប្រសិទ្ធបាទឆាងប្រសិទ្ធមកពីឡាវលោកវិបុលមង្គលក្រហមបាទតួតម្នាក់មួយជើងអាយ៉ាធាក់មួយម៉ាត់មួយបាទតួតមួយជើងវិលឹកវិបុលតួតមួយជើងវិលឹកវិបុលអីគេគោះដៃឲ្យវាញ់ថែមបោះជង្គង់ពីចាំប្រសិទ្ធតួតមួយជើងវិលឹកវិបុលបាទអីយយអីយយបាទមាត់ប្តីឲ្យដល់ទេតួតមួយជើងវិលឹកវិបុលតួតមួយជើងពីចាំប្រសិទ្ធបាទគ្រូតៅមាត់ប្តីពីចាំប្រសិទ្ធមាត់ប្តីពីចាំប្រសិទ្ធអីយ៉ាអីយ៉ាលឹកវិបុលសំឡឹងមិនដាក់នេត្រាច្រាប់អីស្អីចាប់ជើងប្រឡែងវិញខាងប្រសិទ្ធមកពីឡាវយាចោមាត់គុំទឹក1 2លឹកវិបុលមកជង្គង់1 2ចាំប្រសិទ្ធមាត់ម្ដាយកាត់កូនជួយម៉េចណែមាត់ម្ដាយ2ចាំប្រសិទ្ធតាមហើយលឹកវិបុលមាត់ម្ដាយកាត់កូនជួយម៉េចមាត់ម្ដាយទៀតចាជង្គង់កែងបោះណែគុំចេះតែហ៊ានគុំចេះតែហ៊ានបាកែងមកប្រើការបានបាសុំសំឡេងហូរមួយមកវាយអើយបាលោកវិបុលមិនឆ្លេឆ្លាសំឡឹងមិនដាក់នេត្រាដើរចូលដើរចូលបាទមិនចាយបាទប្រឡែងវិញអាយុយបាទជាតិនេះក៏ជាតិយ៉ាងនេះបាទវាយអើយឯនេះបាទចាញ់ឈ្នះទឹកម្លែកកាប់កូនជួយម៉េចមិនម្ដាយពីចាំប្រសិទ្ធគ្រូតៅមកពីឡាវបាទចូលទៅបោះជង្គង់វិលវិបុលចូលចាប់បាទចូលចាប់បោះជង្គង់បោះជង្គង់បោះជង្គង់ណាបាទស្ដាប់បញ្ញាកដាលផងបាទចប់ទឹកទី1ទឹកទី1មករយចិត្ត20ឆ្នាំរបស់លោកគ្រូគឺគាត់ធ្វើបានប្រព័ន្ធនេះសម្រាប់ទឹកទី1ដែលប៉ាមកគឺល្អមែនតើបាទមកជើងមកជើងកាត់ចូកកលាក់ល្អណាស់បាទអូយបាទមកកាយចូលក្រុមគៀមអត់អីចាប់អរទឹកទី2 round 2បាទទឹកទី2បង្កក្រុមលោកវិបុលបង្កខៀវកីឡាករឡាវបាទឆាងប្រសិទ្ធបាទតឆ្វេងមួយពីលោកវិបុលស្ដាំបោះបណ្ដៃពីប្រសិទ្ធបាទប្រសិទ្ធថយឆ្វេងមួយទៀតចូលអាយ៉ាអាយ៉ាអាយ៉ាចាប់ជើងមកតតក្រៅអូអូតតក្រៅមួយទៀតអូយ1បាទ2លោកអញ្ញាកដារាប់ជាលើកទី1នៅក្នុងទឹកទី2 5 6អត់អីទេប្រសិទ្ធកដាអត់អីទេអត់អីទេបាទបន្តការប្រកួតការប្រកួតទៀតបាទមានទឹកធ្វើស្រែអតីតាដេញតាមដេញតាមស្វែងតាមបៃពូទឹកស្វែងជាលើបៃពូទឹកបាទស្វែងពូទឹកបៃជាលើបាទអញ្ញាឈឺជើងអត់ផងទេតត់ក្រោមតត់សងចាប់យើងបានបោះ
លឹកវិបុលបាទបាត់ក្រៅមួយទៀតបាត់ក្រៅមួយទៀតអូ1 2សូមសម្លេងហោមួយមកបង5 6 7 8អត់តតទេបាទបន្តការប្រកួតលើកបាទជាបន្តទៀតបាទតតលើកនេះលេងរាប់ឲ្យឆ្វេងអត់ឯងតតក្រមអត់តតក្រមបាទលោកអញ្ញាកដាឈប់រាប់ហើយបងប្អូនអស្ចារ្យទេកីឡាករឡាវបាទល្អកែងបាទអូបាទអ្នកគ្រប់ត្រគាត់សំណពោថាបាទពេលប្រកាសលទ្ធផលហើយគាត់ចង់ឲ្យបាទម្ចាស់អាវមាសនឹងក្រងអាវមាសរបស់គាត់បន្តិចបាទជូនអ្នកគ្រប់ត្របង្គោលក្រហមកលកលឹកវិបុលឆ្នាំបង្គោលខៀវដោយលោកអញ្ញាកដាលបានជប់បង្គោលខៀវឲ្យប្រកួតនៅក្នុងទឹកទី2